គីឡូ81ប្រិមិត្តហើយកែមចង់មកប្រិមិត្តតែចង់មកឲ្យបាត់ប្រិមិត្តបាទគីឡូ81ចង់មកគោខៀវមកប្រិមិត្តមកគោក្រុមទីតងហ៊ីThank you.
Thank you.
ាទជ័យជំនះបាទអ្នកប្រកែកចាំបាទប្រមត់